Я вот он ведь моя работня, призван, мин май и чорум субдай, канадай огня, юмта стронг бенчатая, чинестен аккуратчи пексиню, нутваке, лум от промени. Лук огня, призван, кучидара чумринг, прочам платакам каласина ватре. Дабан клай тычи, не чумринг боро, лум даплет муй, прочам проте оряпе, чит байтусават макхайну, оймантуан, миндара, проругне, ак бомбай, кумнатрани, бан лойти. Ныкнон ока, бончоч нам пропейник майни, кисанкет кунтая. លោកអង្គញាព្រិសវណ្ណបានចេញនៅបទចម្រៀងជីបន្តបន្តតាមដើម្បីបំរើទៅដល់អារម្មណ៍ទស្សនិកជនអ្នកគាំទ្រហើយអ្វីដែលធ្វើឲ្យមហាជនអ្នកគាំទ្រទូកាចាប់អារម្មណ៍ខ្លាំងជាងនេះទៅទៀតនោះគឺបទថ្មីមួយរបស់លោកមានការចូលរួមសម្ដែងពីមេអរបស់អ៊ីអ៊ីថែមទៀតផងដែរចាត់ស្ដែងនៅថ្ងៃទី 6 ខែមេសាឆ្នាំ 2021 នេះសកម្មភាពក្រៅឆាកនៃការថត MV ថ្មីរបស់លោកអង្គញាព្រិសវណ្ណដោយបានបញ្ជាក់ថាបទថ្មីកំពុងតែថតចេញខានស្អែកនេះហើយព្រមជាមួយនឹងដាក់ hashtag ថាបងព្រិសវណ្ណទួសម្ដែងម៉ាក់អ៊ីអ៊ី ទោះបីជាយ៉ាងណា MV បទថ្មីនេះអង្គញាយឹមតស្រង់មិនទាន់បានប្រាប់ពីចំណងជើងនៃបទចម្រៀងនោះទេតែមហាជនបានចាប់អារម្មណ៍យ៉ាងខ្លាំងទៅលើតួអង្គស្រីគឺមានការចូលរួមសម្ដែងដោយអ្នកលក់ដល់ល្បីឈ្មោះបាទគឺអ្នកលក់អនឡាញដល់ល្បីឈ្មោះម្នាក់ដែលគេស្គាល់ថាគឺជាម៉ាក់អ៊ីអ៊ីដែលកំពុងតែមានទំនាក់ទំនងស្នេហាជាមួយនឹងលោកអង្គញាយឹមតស្រង់នោះបទយើងសង្កេតឃើញថាមួយរយៈពេលចុងក្រោយនេះជិតដល់ថ្ងៃចូលឆ្នាំខ្មែររបស់យើងហើយផលិតកម្មកឡាក់ស៊ីនវត្រាបានបញ្ចេញនៅបទចម្រៀងជាបន្តបន្ទាប់អមជាមួយនឹង MV ដែលបកស្រាយបទចម្រៀងដោយលោកព្រិសវណ្ណនោះតែជាបទចម្រៀងថ្មីដែលលោកព្រិសវណ្ណបានធ្វើការបកស្រាយហើយបទចម្រៀងមួយបទនេះមិនទាន់បានធ្វើការបង្ហាញពីចំណងជើងបទចម្រៀងនោះទេប៉ុន្តែមហាជនអ្នកគាំទ្របានចាប់អារម្មណ៍យ៉ាងខ្លាំងទៅលើបទចម្រៀងមួយបទនេះដែលបានចេញជា MV ដែលមានអ្នកលក់អនឡាញដល់ល្បីឈ្មោះគឺម៉ាក់អ៊ីអ៊ីបានចូលរួមសម្ដែងនៅក្នុង MV បានផ្ទុះការចាប់អារម្មណ៍យ៉ាងខ្លាំងតែម្ដងហើយបទចម្រៀងមួយបទនេះបានស៊ីជាមួយនឹងពេលវេលាចូលឆ្នាំខ្មែររបស់យើងនៅពេលខាងមុខនេះផងដែរបាទយើងសង្កេតឃើញថាចូលឆ្នាំខ្មែររបស់យើងនៅពេលខាងមុខនេះផងដែរបាទយើងសង្កេតឃើញថាចូលឆ្នាំថ្មីរបស់យើងប្រហែលជាសម័យណាស់នៅក្នុងឆ្នាំនេះពីព្រោះថានៅតាមបណ្ដាខេត្តផ្សេងៗតាមវត្តអារាមក៏បានរៀបចំធ្វើការទទួលនៅទីបដាឆ្នាំថ្មីទទួលនៅសេរីសុខស្ដីឆ្នាំថ្មីផងដែរហើយយើងឃើញថាឆ្នាំនេះគឺមានច្រើនកន្លែងមែនទែនដែលបានរៀបចំដើម្បីទទួលទីបដាឆ្នាំថ្មីអបអរឆ្នាំថ្មីនិងរៀបចំកម្មវិធីសប្បាយៗដើម្បីទទួលឆ្នាំថ្មីនេះផងដែរក៏ប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយបងប្អូននៅក្នុងភាពសប្បាយក៏យើងត្រូវតែ ដូចនេះសូមបងប្អូនប្រជាពលរដ្ឋខ្មែរយើងមុននឹងសប្បាយត្រូវតែមានការប្រុងប្រយ័ត្នឲ្យបានច្រើនគ្រប់ជ្រុងជ្រោយដូចជាបងប្អូននៅឯភ្នំពេញបើសិនជាចេញទៅតាមបណ្ដាខេត្តទៅលេងតាមបណ្ដាខេត្តគួរណាស់ត្រូវតែមានការប្រុងប្រយ័ត្នទៅលើផ្ទះសម្បែងរបស់យើងមុននឹងយើងចាក់ចែងពីផ្ទះសម្បែងរបស់យើងទៅលេងតាមបណ្ដាខេត្តផ្សេងៗនោះទី1 តាកតងទៅនឹងភ្លើងបើសិនជានៅក្នុងផ្ទះមិនចាំបាច់ត្រូវបិទឌីសុងទ័រចោលទៅទី2គឺបិទផ្ទះសម្បែងចាក់សាវឲ្យបានត្រឹមត្រូវទី3ការធ្វើដំណើរតាមដងផ្លូវត្រូវតែមានការយោគយល់អធ្យាស្រ័យឲ្យគ្នាប្រុងប្រយ័ត្នប្រយ័ត្នមានគ្រោះថ្នាក់កើតឡើងដោយយថាហេតុណាមួយ បាទចឹងព័ត៌មានដែលយើងខ្ញុំបានលើកឡើងនេះគឺសូមបញ្ចប់ហើយក៏សូមអរគុណចំពោះការចំណាយពេលវេលាដ៏មានតម្លៃរបស់ប្រិយមិត្តទាំងអស់គ្នាមកទស្សនានៅលើ Channel Stand Up ក៏ដូចជា Page សួរញូរបស់យើងខ្ញុំតាំងពីដើមរហូតដល់ចប់ផងដែរបាទសូមអរគុណសូមជម្រាបលា